បាទទស្សនៈទាំងអស់គ្នាឥឡូវខ្ញុំមកចែករំលែកតាក់ទងនឹងយើងទាញ app មក download desktop នេះយើងងាយស្រួលធ្វើការយើងចុចមានថាយើងធ្វើការនៅលើ app ជាទៅយើងចុច app ទៅវាលឿនណាអញ្ចឹងគឺ chat GPT ឬក៏ Gemini អីគឺយើងចុចទៅវាចុច click លើវាបើកអូតូទៅអញ្ចឹងណាយើងមិនចាំប្រើ browser អីទេអញ្ចឹងខ្ញុំទៅធ្វើ app មួយដែល app ផ្សេងៗអាចធ្វើបានអស់ណាដូចជា Facebook YouTube អីអញ្ចឹងយើងធ្វើ YouTube សិនទៅជាកម្មវិធីផ្សេងៗទៀតក៏អាចធ្វើបានដូចគ្នាដែរដោយសារយើងវាយឺតជាយើងចង់ Google មកយើងវាយ YouTube យកអីចឹងណាយើងវាយ YouTube អញ្ចឹងវាយឺតយឺតតែគេបានរកឃើញមួយគេចុចលើនេះហ្នឹងក៏លឿនដែរឬក៏គេ ping នៅលើនេះនឹងលឿនម្យ៉ាងដែរតែបើយើងចុចបើកទៅយើងចុចនៅលើ desktop យកមកវាលឿនអញ្ចឹងណាអញ្ចឹងខ្ញុំទៅបង្ហាញវិធីមួយតែងាយស្រួលអញ្ចឹងយើងចូល Google មកចុចមកយើងចុចលើ YouTube មកថតខ្ញុំជួបស្រាប់ចុចមកយើងចុចកន្លែងត្រី3គេចុចកន្លែងត្រី3មកប្រតិផលិតអញ្ចឹងចូលកន្លែងត្រី3យើងមើលកន្លែង share អ្នកនរគ្នាចង់បាន download YouTube ទៅលើ desktop ឬក៏ចែកកន្លែង shortcut ហ្នឹងប៉ុន្តែវាចេញសញ្ញា Google សញ្ញា Chrome អញ្ចឹងយើងចង់បានគឺយើងចង់បានតែ app ឯងអញ្ចឹងគឺចុចកន្លែង install មកចុច install មកហ្នឹងបានអញ្ចឹងយើងទៅមើលនេះវាលឿនចង់បានអញ្ចឹងលឿនចុចលើវាមកបានមកទៅវាចូលលឿនអញ្ចឹងអូខេផ្សេងទៀតក៏ធ្វើបានដូចគ្នាដែរឥឡូវខ្ញុំចង់ធ្វើអីទៀតខ្ញុំចង់ធ្វើweb នេះមួយទៀតតែ web នេះគឺ system រៀនតាម system ណាអញ្ចឹងខ្ញុំចុចហ្នឹងមកនេះបោះកន្លែងខ្ញុំគឺគាត់រៀនហ្នឹងឯងអញ្ចឹងខ្ញុំចុច track 3ដែរមក share ហើយជឿឲ្យ install ហើយមកយើងដាក់ឈ្មោះមិនក៏បានតែមកយើងដាក់ CUN ទៅបានអូខេអញ្ចឹងចុច install ចង់និយាយថាយើងធ្វើការនៅលើវាច្រើនយើងអាច install មកបានដែរអញ្ចឹងយើងអាចចុចលើវាមកលឿនបាទឥឡូវខ្ញុំមកបង្ហាញតទៀតបើយើងចង់បានកម្មវិធី YouTube បានហើយ TikTok បានហើយអញ្ចឹងយើងមកចង់បានកម្មវិធី TikTok មួយទៀតអញ្ចឹងខ្ញុំចង់បានកម្មវិធី TikTok មួយទៀតគឺខ្ញុំចូលកម្មវិធី TikTok មួយទៀតមកអូខេអញ្ចឹងយើង login មកណាអូខេអញ្ចឹងយើងចង់បាន TikTok នៅលើ desktop ព្រមរបស់យើងបាទវាដើរចប់ទៅណាអញ្ចឹងយើងចុចកន្លែង track 3ដែរមកចុចមកយកពី share នេះបាទចុចមកយកពី install យើង install វាយើង download វាមកវាចូលទៅលើ desktop យើង auto ទៅទៀតអញ្ចឹងពេលយើងចុចទៅបើកលឿនអញ្ចឹងយើងធ្វើបើក desktop មកយើងចូល TikTok បាន TikTok ចឹងចូល YouTube បាន YouTube ចឹងអញ្ចឹងវាលឿនងាយស្រួលឬក៏យើងចង់ធ្វើមួយទៀតដែលយើងធ្វើការនៅលើ Google Sheet ច្រើនឧទាហរណ៍ Google Sheet មកឧទាហរណ៍ប្រើមួយនេះ Google Sheet អញ្ចឹងយើងអាចធ្វើបានគ្រប់ web ទាំងអស់តែនៅលើ computer របស់យើងអញ្ចឹងចុចលើ track 3ហើយចុចកន្លែង share មកកន្លែង install នេះមកដាក់ sheet ចឹងមក install អញ្ចឹងយើងបាន Google Sheet នៅលើនេះអញ្ចឹងយើងចុចទៅលឿនហ្មងយើងចង់ធ្វើបាយការធ្វើតារាងធ្វើអីចែក link ឲ្យគ្នាបានចូលបានច្រើនអ្នកយើងផុស link ទៅពួកគាត់ទៅវាធ្វើការលឿនអញ្ចឹង keyword ខ្ញុំមានតែប៉ុណ្ណឹងបាទសូមអរគុណ